បាទសួស្តីបងប្អូនអឺនេះអឺបងគាត់មកកំងខ្នាតអង្កាំលាវអាវសាងពីពពុះសំរិទ្ធលេខ1បងប្អូនបាទសាច់ពពុះសំរិទ្ធលេខ1គឺសាច់វាស្អាតអត់មានពពុះអត់មានអីទេបងប្អូនឃើញអុចអុចនេះមិនមែនជាពពុះអុចអុចទេណាបងប្អូនគឺសាច់វាគឺព្រិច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 ហើយសាច់វាលងបងប្អូនបាទនេះសាច់វាព្រិចព្រិចព្រិចចឹងស្អាត នេះគាត់សាង108គ្រាប់បង្កាំលាវអាវក៏ដាក់ឡត4គ្រាប់ខ្លី5ហ៊ុនមួយគូ2ហ៊ុនកន្លះមួយគូជាងបងប្អូនត្រូវការអាចតាក់ទងមកបានបងប្អូនគឺប្រភេទនេះគឺខ្ញុំមានអឺនេះខ្នាត16លីបងប្អូនចង់ធ្វើទូជាងហ្នឹងក៏បានដែរបងប្អូនបាទគ្រាន់ថាទូជាងហ្នឹងវាបើយើងដាក់ឡតដាក់អីទៅមកស្អាតហ្នឹងឯងបងប្អូនត្រូវការអាចតាក់ទងបានតម្លៃសមរម្យឯងបងប្អូនបាទគឺខ្ញុំមានបងប្អូនចង់ទិញជាដុំក៏បានចង់ធ្វើជាកម្មក៏បាន។